쯔무리쏘. 아유, 너무 반갑습니다. 제가 캄보디아가 오픈하기 전부터 캄보디아를 왔었거든요. តាមពិតទៅគឺមុននឹងបើកសាខាទូមីកម្ពុជាក៏ខ្ញុំបានមកដល់ប្រទេសកម្ពុជាផងដែរ 그때 저희들이 세미나를 시작을 할 때요. 시작 시간이 다 되었는데도 사람들이 거의 안 왔어요. នៅពេលដែលចាប់ផ្ដើមសាខាអូតូមីដំបូងគឺនៅពេលដែលដល់ម៉ោងក៏ដោយប៉ុន្តែអត់មានអ្នកចូលរួមទេកាលពីពេលនោះ 세미나 시작하고 30분, 1시간이 지나야 오기 시작했던 캄보디아에 계셨던 분들이 지금은 시작하기 전에 이렇게 많이 모여서 모여 있는 걸 보고 너무 놀랐습니다. នៅពេលនោះផងដែរគឺតរតែសិក្ខាសាលាចាប់ផ្ដើមបានមកកន្លះម៉ោងរហូតដល់1ម៉ោងទើបមានមនុស្សចូលរួមប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែឃើញថាអ្នកទាំងអស់គ្នាមកអង្គុយចាំមុនដល់ម៉ោងពេញសាលតែម្ដងបាទ 그때 뵀던 분들이 지금은 성공하셔서 표정도 달라지셨고 또 외적인 모습이 달라지신 걸 보니까 너무나 감동스럽습니다. បាទនៅពេលដែលខ្ញុំមកដល់លើកនេះផងដែរខ្ញុំឃើញអ្នកដែលគាត់ទើបតែចាប់ផ្ដើមអូតូមីដំបូងនៅពេលដែលខ្ញុំមកប្រទេសកម្ពុជាដំបូងហ្នឹងគឺគាត់បានទទួលជោគជ័យអស់ហើយទាំងទឹកមុខទាំងស្បែកមើលទៅទាំងសុខភាពរបស់គាត់គឺមានការល្អមែនទែនដូច្នេះហើយខ្ញុំមានការសប្បាយចិត្តខ្លាំងមែនទែន 역시 애터미는 성공할 수밖에 없는 일이구나라는 걸 다시 한번 확인하는 그런 시간이었습니다. ហើយនេះក៏ជាឱកាសមួយធ្វើឲ្យខ្ញុំដឹងថាតាមរយៈអូតូមីអ្នកណាក៏អាចទទួលបានភាពជោគជ័យផងដែរឲ្យតែមិនដើរចេញពីក្នុងក្រុមហ៊ុនអូតូមី 오늘 여기 모이신 분들은 모두 애터미 사업하시는 사업자분들이시죠? ចង់សួរអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាសុទ្ធតែអ្នកធ្វើជំនួយអូតូមីត្រូវអត់ 네, 애터미 사업은요 2가지만 알면 굉장히 쉽습니다. ជាក់ស្ដែងជំនួយអូតូមីឲ្យតែអ្នកទាំងអស់គ្នាដឹងពីចំណុចធំៗទាំងពីរនោះអ្នកទាំងអស់គ្នានឹងទទួលបានភាពជោគជ័យយ៉ាងងាយស្រួលតែម្ដង 하나는 why, 왜죠, 왜. 왜에 대해서 제대로 알아야 하고요. បាទទី1គឺយើងត្រូវដឹងថាហេតុអ្វីបានជាយើងធ្វើអូតូមីគឺនៅពេលដែលយើងដឹងពីមូលហេតុច្បាស់លាស់នៅក្នុងការធ្វើជំនួយអូតូមីគឺប្រកាសជាងាយស្រួលក្នុងការធ្វើជំនួយមួយនេះ 하나는 how예요. 어떻게. 이 두 가지만 제대로 알면 굉장히 쉬운 게 애터미 사업이에요. ទី2តើយើងត្រូវដឹងថាតើគួរធ្វើយ៉ាងណាដើម្បីទទួលបានជោគជ័យពីអូតូមីនៅពេលដែលអ្នកទាំងអស់គ្នាដឹងអំពីថាហេតុអ្វីហើយធ្វើដូចម្ដេចនោះអ្នកទាំងអស់គ្នានឹងអាចងាយស្រួលក្នុងការធ្វើជំនួយអូតូមីជាក់ជាមិនខាន 첫 번째 why는 왜 애터미 사업을 해야 하는지에 대한 분명한 이유를 알아야 하고요. ដាច់ខាតអ្នកទាំងអស់គ្នាត្រូវតែដឹងឲ្យច្បាស់អំពីមូលហេតុយ៉ាងជាក់លាក់ណាមួយដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមក្នុងការធ្វើជំនួយមួយនេះ 두 번째 why는 왜 애터미는 누구나 성공할 수밖에 없는지에 대해서 알아야 하고요. បាទអញ្ចឹងហេតុអ្វីមួយទៀតនោះហេតុអ្វីបានជាមនុស្សគ្រប់គ្នាអាចជោគជ័យនៅក្នុងអូតូមីអ្នកទាំងអស់គ្នាក៏ត្រូវតែដឹងឲ្យច្បាស់ផងដែរ 세 번째 why는 나는 왜 애터미 사업을 하는지에 대해서 정확하게 알고 시작을 하셔야 되는 거예요. ហើយហេតុអ្វីទី3នោះហេតុអ្វីបានជាខ្ញុំចាប់ផ្ដើមធ្វើជំនួយអូតូមីត្រូវតែដឹងឲ្យច្បាស់ពីមូលហេតុរបស់ខ្លួនឯង 자, 그다음 how는요. 어떻게 진행하면 될까 이 부분인데 오늘은 사업자분들만 계시기 때문에 why는 다음 시간에 하고요. 오늘 how 어떻게 사업을 진행하면 되는지에 대해서 제가 여러분들에게 말씀을 드리려고 합니다. ប៉ុន្តែដោយសារតែអ្នកទាំងអស់គ្នាថ្ងៃនេះគឺសុទ្ធតែជាអ្នកធ្វើជំនួយអូតូមីដូច្នេះហើយហេតុអ្វីគឺខ្ញុំនឹងជម្រាបនៅមេរៀនលើកក្រោយប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំចង់ជម្រាបថាតើយើងគួរធ្វើដូចម្ដេចដើម្បីទទួលបានជោគជ័យនៅក្នុងជំនួយអូតូមីនឹងឯង 여러분들은 애터미 사업을 통해서 성공하는 삶을 살고 싶고 또 부자로 살고 싶고 누군가를 도와주고 싶어서 이 사업을 하시는 거 맞죠? អ្នកទាំងអស់គ្នាចង់ជោគជ័យនៅក្នុងអូតូមីដើម្បីអីដើម្បីជីវិតដែលមានតុល្យភាពដើម្បីជួយដល់មនុស្សជុំវិញខ្លួននិងដើម្បីជួយទៅដល់សង្គមជាតិត្រូវអត់ 네. 자, 그러면 어떻게 하면 될까요? 내가 어떻게 하면 애터미에서 성공할 수 있을까요? អញ្ចឹងចង់ដឹងថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីទទួលបានជោគជ័យនៅក្នុងអូតូមី 네, 어떻게 하면 성공한다 하는 거에 대해서 나는 정확하게 알고 있다. អញ្ចឹងអ្នកទាំងអស់គ្នាថាដឹងអ្នកដែលដឹងថាធ្វើដូចម្ដេចដើម្បីជោគជ័យក្នុងអូតូមីច្បាស់សូមលើកដៃដឹងអត់ 네, 여러분들의 파트너가 여러분들에게 물어봐요. 내가 어떻게 하면 애터미에서 성공할 수 있을까요? 내가 어떻게 하면 돼요?
라고 물어봤을 때 여러분들은 뭐라고 대답해 주실 건가요? ឧទាហរណ៍ថាបើសិនជាយើងមានដៃគូសួរថាតើខ្ញុំធ្វើដូចម្ដេចដើម្បីទទួលបានភាពជោគជ័យក្នុងអាតូមីតើអ្នកទាំងអស់គ្នាគួរតែឆ្លើយទៅពួកគាត់យ៉ាងម៉េចដែរ 말씀해 보실 분? មានអ្នកហ៊ានឆ្លើយបាទតោះ 네. ដើម្បីយើងធ្វើជាមួយទៅមានជោគជ័យយើងធ្វើតាម8ជាមាន8 គឺ성공의 발단계 하고 에코 체크리스트 진행하면 됩니다. 맞습니다. បាទត្រឹមត្រូវណាស់គឺយើងធ្វើ 대단합니다. តាម 박수를 ពី 보내주세요. ចំណុចធំៗហ្នឹងឯងបាទ 바로 이거예요. 성공의 8단계 순서대로 A코아를 실천하면 됩니다. បាទគឺយើងត្រូវតែធ្វើទៅតាមលំដាប់លំដោយនៃ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យហើយត្រូវតែឆែកមើលខ្លួនឯងតាមរយៈការធ្វើឆែក8ចំណុចស្នូលទៅលើសមត្ថភាពខ្លួនឯងផងដែរ 초보자들은 성공하고 싶지만 어떻게 해야 될지 몰라서 깜깜한 안개 속을 헤매는 것과 똑같은 마음이에요. បាទអ្នកដែលចាប់ផ្ដើមដំបូងគឺគាត់ចង់ជោគជ័យណាស់ប៉ុន្តែគឺគាត់មិនដឹងថាតើធ្វើយ៉ាងម៉េចដើម្បីទទួលបានជោគជ័យគឺប្រៀបដូចតែគាត់កំពុងតែធ្វើដំណើរនៅក្នុងគេហៅថាអាប់ដ៏ខ្មៅងងឹតមួយដែលគាត់មិនអាចមើលទៅមុខឃើញនឹងឯង 그래서 자꾸 물어보죠. 내가 어떻게 하면 돼요? 나 어떻게 하면 성공할 수 있어요? 라고 물어보는데 어떤 사람은 세미나만 오세요. 이렇게 얘기하는 분이 있고요. ដូច្នេះហើយគាត់តែងតែសួរទៅ sponsor គាត់ថាតើធ្វើយ៉ាងម៉េចដើម្បីគាត់ទទួលបានជោគជ័យដែរប៉ុន្តែភាគច្រើនអ្នកខ្លះនិយាយថាសូមចូលរួមសិក្ខាសាលាទៅ 어떤 분은 사람만 많이 데려오면 돼. 이렇게 말하는 분도 있고요. អ្នកខ្លះថាសូមឲ្យរកមនុស្សថ្មីឲ្យបានច្រើនមក 어떤 분은 소비자만 많이 만들면 돼. 이렇게 얘기하는 분도 ហើយ 있어요. អ្នកខ្លះប្រាប់ថាបង្កើតអ្នកប្រើប្រាស់ឲ្យបានច្រើនទៅ 그렇게 얘기하면 초보자들은 도대체 어떻게 하라는 거야? 라고 정확하게 어떻게 해야 될지를 몰라서 우왕좌왕 헤매게 되는 거죠. ប៉ុន្តែនៅពេលដែលយើងឆ្លើយដូច្នោះវាមិនមែនជាការខុសទេប៉ុន្តែវាមិនមែនជាចម្លើយដ៏ជាក់លាក់មួយថាតើធ្វើយ៉ាងម៉េចវាមិនមែនជាវិធីលំអិតដែលក្នុងការបង្កើតអ្នកប្រើប្រាស់ឬក៏បង្កើតអតិថិជនថ្មីនឹងឯង 그래서 여러분들은 누가 물어보든지 또는 누구에게 물어보든지 똑같은 목소리를 내야 합니다. ដូច្នេះហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមាននៅចម្លើយតែមួយគត់ដូចគ្នាថានៅពេលដែលគេសួរក៏ដោយគឺត្រូវតែឆ្លើយនៅចម្លើយតែមួយគត់ 만일에 누군가가 내가 어떻게 하면 애텀에서 성공할 수 있을까요? 라고 물어봤을 때 대답은 성공의 8단계 순서대로 A코아를 실천하시면 됩니다. 라고 말씀을 해주셔야 된다는 គឺ 거죠. ចម្លើយតែមួយគត់ដែលអ្នកទាំងអស់គ្នាត្រូវតែឆ្លើយឲ្យដូចគ្នានោះបើសិនគេសួរថាតើធ្វើយ៉ាងម៉េចទើបទទួលបានភាពជោគជ័យនៅក្នុងអាតូមីសូមឲ្យឆ្លើយថាសូមធ្វើតាមលំដាប់លំដោយនៃ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យដោយឆែកនៅសមត្ថភាពខ្លួនឯងតាមរយៈការធ្វើការឆែក8ចំណុចស្នូលផងដែរ 자, 어떻게 하면 된다고요? អញ្ចឹងអ្នកទាំងអស់គ្នាតើយើងធ្វើយ៉ាងម៉េចដើម្បីជោគជ័យក្នុងអាតូមី 네. 누구에게 물어보든 이분에게 물어봐도 저분에게 물어봐도 내가 어떻게 하면 성공할 수 있어요? 라고 물어봤을 때 모두가 똑같이 한 목소리로 성공의 8단계 순서대로 A코아를 실천하시면 성공합니다라고 말씀을 해주셔야 됩니다. 아시겠죠? បាទដាច់ខាតគឺត្រូវតែឆ្លើយឲ្យដូចគ្នាគឺយើងត្រូវធ្វើលំដាប់តាមលំដាប់ដោយ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យដោយស្ទង់នៅសមត្ថភាពខ្លួនឯងតាមរយៈការធ្វើការឆែក8ចំណុចស្នូលផងដែរអញ្ចឹងអ្នកទាំងអស់គ្នាយល់ហើយនៅបាទ 네, 그래서 성공의 8단계는 뭐고 A코아는 뭐예요? 라고 물어보면 내가 설명을 해줄 수도 있지만 우리 애터미 홈페이지에 올라와 있는 영상 성공의 8단계와 A코아를 50번씩 시청하세요라고 안내를 해주시면 됩니다. អញ្ចឹងគាត់នឹងសួរទៀតណាអញ្ចឹងតើអ្វីគឺជា8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យហើយអ្វីគឺជាការឆែកនៅ8ចំណុចស្នូលសូមឲ្យអ្នកទាំងអស់គ្នាថាខ្ញុំក៏អាចបញ្យល់បានដែរប៉ុន្តែខ្លាចមានការខ្វះចន្លោះសូមឲ្យចូលទៅ website ចូលទៅគេហទំព័រ Atomy ដើម្បីឆែកមើលវីដេអូមួយវីដេអូឲ្យបាន50ដងឡើងទៅផងដែរ 자, 저는 지금부터 성공의 8단계에 대해서 여러분들에게 설명을 드리도록 하겠습니다. ប៉ុន្តែថ្ងៃនេះក៏ខ្ញុំសូមលម្អិតជូនអ្នកទាំងអស់គ្នាផងដែរពាក់ព័ន្ធជាមួយនឹង8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យ 성공의 8단계는 바로 효과적인 사업 진행 방법이에요. បាទ
ប្របីជំហានឆ្ពោះទៅកាន់ភាពជោគជ័យគឺវិធីសាស្ត្រមួយដែលទទួលបានលទ្ធផលក៏ដូចជាមានឥទ្ធិពលទៅលើភាពជោគជ័យនៅក្នុងការធ្វើចំនួនមួយនេះផងដែរ 자, 이 1번부터 8번까지 순서대로 진행을 하셔야 된다는 거죠. ដូច្នេះហើយអ្នកទាំងគ្នាកុំភ្លេចថាការធ្វើ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យដាច់ខាតត្រូវតែធ្វើទៅតាមលំដាប់លំដោយដែលគេបានកំណត់ទុកនឹងឯង 자, 우리 다 같이 한번 해볼까요? 제가 1 하면 여러분들이 말씀하시는 겁니다. 1. បាទអញ្ចឹងបើយើងអ្នកទាំងអស់គ្នាចាំនិយាយទាំងអស់គ្នាឲ្យស្រុះគ្នានៅពេលដែលខ្ញុំនិយាយថា1សូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមនិយាយពាក្យថា1ហ្នឹងពាក្យនៅលើនេះឲ្យបានស្រុះគ្នាផងដែរបានអត់បាទ1 네, 2. 2 3. 4. 5. 6번 7번 8 네, 잘하셨습니다. បាទ 네, ពិតជាអស្ចារ្យមែនទែនបាទ 자, 이걸 순서대로 하셔야 된다라는 걸 기억하시면 좋겠습니다. ដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែចាំថាត្រូវតែធ្វើទៅតាមលំដាប់លំដោយ 저는 1번과 2번은 안 할 거고요. 3번부터 할래요. 하시면 안 돼요. បាទអ្នកទាំងអស់គ្នាកុំគិតថាខ្ញុំអត់ធ្វើទី1ទី2ទេខ្ញុំសូមធ្វើចាប់ពីលំដាប់ទី3ទៅគឺអត់បានទេ 1번과 2번을 하지 않고 3번부터 시작하면 거절을 당했을 때 쉽게 좌절하게 되고 어려움이 생겼을 때 내가 이 사업을 포기하게 됩니다. មានថាបើសិនជាអ្នកទាំងអស់គ្នាមិនចាប់ផ្ដើមពីចំណុចទី1និងទី2ហើយចាប់ផ្ដើមពីចំណុចទី3ទៅនោះអ្នកទាំងអស់គ្នានឹងងាយនៅក្នុងការចោះចាញ់ងាយនៅក្នុងការបោះបង់ពេលដែលអ្នកទាំងគ្នាជួបឧបសគ្គណាមួយ 그래서 여러분들은 반드시 1번부터 먼저 해야 해요. 자, 1번 첫 번째 꿈과 목표 설정에 대해서 말씀을 드릴게요. បាទដូច្នេះហើយត្រូវតែចាប់ផ្ដើមពីចំណុចទី1តាមលំដាប់លំដោយហើយដូច្នេះខ្ញុំសូមជម្រាបអំពីការកំណត់គោលដៅនិងក្តីសុបិនផងដែរ 자, 왜 꿈이라고 하지 않고 꿈과 목표 설정이라고 했을까? ហេតុអ្វីបានគេនិយាយថាកំណត់ក្តីសុបិនតាមមុខទៅគេមិននិយាយថាកំណត់ក្តីសុបិនតាមមុខទៅគេចាំបាច់និយាយថាកំណត់ក្តីសុបិននិងគោលដៅធ្វើអី 제가 애터미 사업을 하기 전에도 꿈을 꾸었습니다. ដាច់ជាក់ស្ដែងសំបីតែខ្ញុំផ្ទាល់គឺមុននឹងខ្ញុំធ្វើជាមួយតូមីក៏ខ្ញុំមានក្តីសុបិនរបស់ខ្ញុំផងដែរ 월 1,000만 원 벌고 싶었고 부자가 되고 싶었고 성공하고 싶어서 늘 꿈을 꿨어요. គឺខ្ញុំតែងតែមានក្តីសុបិនថាចង់ទទួលបានចំណូលយ៉ាងហោចណាស់ក្នុងមួយខែ$10,000ឡើងទៅចង់ខ្លាចជាអ្នកមានចង់មានជីវិតដែលល្អប្រសើរក្នុងសង្គមផងដែរ 그런데 제가 꾼 꿈이 이루어진 적이 없습니다. ប៉ុន្តែខ្ញុំមិនដែលទទួលបានសម្រេចនៅក្នុងក្តីសុបិនដែលខ្ញុំមានកន្លងមកពេលដែលខ្ញុំមុននឹងជួបអាតូមីនោះឡើយ 그 이유를 애터미를 하면서 알았어요. ហើយមូលហេតុដែលខ្ញុំមិនអាចទទួលបានការសម្រេចក្តីសុបិននោះគឺខ្ញុំបានដឹងច្បាស់នៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើជាមួយអាតូមី 제가 꿈만 꾸었던 거예요. គឺខ្ញុំគ្រាន់តែមានក្តីសុបិន 목표 설정 없이 꿈만 꾸는 건 그냥 꿈에 불과해요. បាទការដែលមានក្តីសុបិនអ្នកណាក៏មានដែរប៉ុន្តែបើសិនជាការមានក្តីសុបិនដោយមិនបានកំណត់គោលដៅគឺក្តីសុបិនវាគ្រាន់តែជាការយល់សប្តិឬក៏ការសម័យតែមួយតែប៉ុណ្ណោះ 내가 꿈꾸는 것을 이루려면 반드시 목표 설정이 함께 따라가야 합니다. ដាច់ខាតបើសិនជាយើងមានក្តីសុបិនត្រូវតែមានបញ្ចូលនៅគោលដៅហើយគោលដៅនោះត្រូវតែយើងកំណត់ឲ្យបានជាក់លាក់ផងដែរ 근데 만일에 꿈이 뭔지를 적으세요 했더라면 저는 쉽게 잘 못 적었을 거예요. បាទបើសិនជាគេសួរថាតើក្តីសុបិនរបស់អ្នកយ៉ាងម៉េចដែរប្រហែលជាយើងពិបាកនៅក្នុងការសរសេរឲ្យងាយណាស់ 왜냐하면 제 꿈이 빚 갚고 싶다, 성공하고 싶다, 돈 많이 벌고 싶다, 부자가 되고 싶다 이거였거든요. ព្រោះថានៅពេលនោះគឺបើសិនជាគេឲ្យខ្ញុំសរសេរថាក្តីសុបិនគឺជាអ្វីខ្ញុំចង់សងលុយគេឲ្យអស់ខ្ញុំចង់ខ្លាចជាអ្នកមានខ្ញុំចង់បានលុយក្នុងមួយខែប្រហែលខ្ញុំចង់រស់នៅក្នុងផ្ទះដូចម្ដេចហ្នឹងគឺវាមានការស្មុគស្មាញមែនទែន 그런데 애터미에서 여러분들의 최종 목표 꿈은요 바로 균형 잡힌 삶이에요. ប៉ុន្តែនៅក្នុងអាតូមីបានបង្រៀនឲ្យពួកយើងស្គាល់ច្បាស់យ៉ាងងាយថាក្តីសុបិនរបស់ពួកយើងគឺជាជីវិតដែលមានតុល្យភាពនឹងឯង 잘 살고 사랑하며 배우고
공헌하는 삶. បាទគឺក្តីសុបិនដែលមានជីវិតដែលមានតុល្យភាពនោះគឺជាជីវិតដែលមានភាពសម្បូរសប្បាយមានក្តីស្រឡាញ់មានការរៀនសូត្រនិងមានការចែករំលែកទៅដល់មនុស្សជុំវិញខ្លួននឹងឯង 바로 여러분들의 인생 시나리오를 작성하면서 여러분들의 꿈을 다시 한번 재정립하셔야 되는 거예요. គឺការដែលយើងកំណត់គោលដៅនិងក្តីសុបិនក្នុងអាតូមីគឺការសរសេរសៀវភៅនីតិកថាជីវិតដែលយើងសរសេរតាមចំណុចឲ្យបានលម្អិតនឹងឯង 그런데 여러분들의 그 인생 시나리오를 작성하시려면 반드시 목표 설정이 있어야 해요. ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាសរសេរនៅនីតិកថាជីវិតគឺយើងនឹងមានគេហៅថាគ្រោងមួយទៀតឲ្យយើងសរសេរនៅការកំណត់គោលដៅទៅតាមលំដាប់លំដោយផងដែរ 여러분들의 꿈은 여러분들이 그리는 여러분들의 인생 시나리오가 되는 거고요. 여러분들의 목표 설정은 내가 몇 년도 몇 월에 어떤 직급에 도달하고 얼마를 벌겠다라고 하는 구체적인 목표 설정을 통해서 인생 시나리오를 작성하셔야 되는 거예요. មានថានៅក្នុងសភៅនីតិកថាជីវិតគឺនឹងបង្រៀនឲ្យអ្នកទាំងអស់គ្នាស្គាល់អំពីថាអ្វីដែលជាជីវិតមានតុល្យភាពដែលយើងសរសេរនៅក្នុងក្តីសុបិននីមួយៗរីឯការកំណត់គោលដៅនៅក្នុងសភៅនីតិកថាជីវិតរបស់អ្នកទាំងអស់គ្នាគឺជាការបង្រៀនឲ្យអ្នកទាំងអស់គ្នាចេះកំណត់ដែនកំណត់ថានៅពេលណាឆ្នាំណាថ្ងៃណាខែណាយើងចង់បានអ្វីយើងទទួលបានអ្វីយើងរស់នៅក្នុងជីវិតបែបណាហ្នឹងទៅតាមពេលវេលាដែលយើងបានកំណត់នឹងឯង 자, 그런데 이런 정확한 목표 설정 없이 열심히 하면 내가 임페리얼 갈 거야 라고 사업을 하시는 분들이 의외로 많아요. ជាក់ស្ដែងគឺអ្នកខ្លះគឺគាត់អត់មានការកំណត់គោលដៅទេគាត់តែងតែស្រែកខ្លាំងថាខ្ញុំនឹងខិតខំឲ្យអស់ពីលទ្ធភាពដើម្បីក្លាយជា Imperial Master គឺគាត់មានការតាំងចិត្តច្រើនក៏ពិតមែន 목표 설정 없이 정확한 꿈을 그리지 않고 목표 설정 없이 열심히 하는 건요. 한심이가 10개 모인 게 열심이래요. បាទគឺនៅពេលដែលយើងមានគ្មានការកំណត់គោលដៅឲ្យគ្រាន់តែនិយាយថានឹងខំឲ្យអស់ពីលទ្ធភាពហ្នឹងគឺខំអស់ពីលទ្ធភាពរបស់អ្នកទាំងអស់គ្នានឹងប្រហែលជាធ្វើទៅតាមអារម្មណ៍ជាក់ជាមិនខាន 그러니까 한심이가 10개 모여서 시간만 보내고 있는 거죠. 그러니까 결과가 나오질 않아. មានថាការខិតខំប្រឹងប្រែងអស់ពីលទ្ធភាពហ្នឹងគឺធ្វើទៅតាមអារម្មណ៍ធ្វើទៅតាមយថាកម្មដូច្នេះហើយអ្វីដែលទទួលបានលទ្ធផលហ្នឹងគឺវាគ្មានអ្វីដែលលើសពីការងារដែលយើងធ្វើធម្មតាទូទៅ 내가 제대로 하고 있는지를 점검할 필요가 있어요. ដូច្នេះហើយដាច់ខាតយើងត្រូវតែធ្វើការពិនិត្យឡើងវិញថាតើយើងកំពុងតែធ្វើការងារនេះប្រកបដោយប្រសិទ្ធភាពហើយឬនៅ 그래서 우리가 한 달에 한 번 하는 석세스 아카데미에서 여러분들의 균형 잡힌 삶에 대한 인생 시나리오를 반드시 작성하셔야 돼요. ដូច្នេះហើយអ្នកទាំងអស់គ្នាដាច់ខាតយ៉ាងហោចណាស់ក្នុងមួយខែអ្នកទាំងអស់គ្នាត្រូវតែធ្វើការសរសេរនីតិកថាជីវិតរបស់អ្នកទាំងអស់គ្នាជាមួយនឹងគោលដៅរបស់អ្នកទាំងអស់គ្នាឲ្យបានឡើងវិញសារជាថ្មីរៀងរាល់ខែដោយនៅក្នុងកម្មវិធីសិក្ខាសាលាអំពីភាពជោគជ័យ 자, ផងដែរ 그런데 그 인생 시나리오를 작성하려면 반드시 여러분들의 목표 설정을 통해서 인생 시나리오가 작성되어져야 된다는 거죠. ហើយនៅពេលដែលអ្នកទាំងអស់គ្នាសរសេរនៅនីតិកថាជីវិតសូមឲ្យអ្នកទាំងអស់គ្នាត្រូវតែកំណត់គោលដៅនៃជីវិតគេហៅថាការសរសេរក្តីសុបិនរបស់យើងតាមរយៈការកំណត់គោលដៅដ៏ជាក់លាក់របស់យើងនឹងឯង 자, 이 꿈과 목표 설정은 여러분들이 성공을 결정짓는 데 있어서 80% 이상을 차지합니다. បាទមានន័យថាភាពជោគជ័យរបស់អ្នកទាំងអស់គ្នា80% គឺបានទទួលបានពីការកំណត់គោលដៅនិងការកំណត់ក្តីសុបិនដ៏ជាក់លាក់របស់អ្នកទាំងអស់គ្នានឹងឯង 왜냐하면 꿈과 목표가 있는 사람은 지치지 않아요. ព្រោះថាអ្នកដែលមានក្តីសុបិននិងមានគោលដៅជាក់លាក់គាត់មិនមានការអស់កម្លាំងនៅក្នុងការធ្វើការងារនោះឡើយ 그리고 좌절을 하더라도 다시 일어설 수 있는 힘이 생겨요. ទោះបីជាគាត់មានការជួបប្រទះនឹងឧបសគ្គដួលចុះក៏ដោយប៉ុន្តែក៏គាត់នៅតែមានកម្លាំងក្រោកឡើងវិញនៅក្នុងការធ្វើដំណើរឆ្ពោះទៅកាន់គោលដៅរបស់គាត់នឹងឯង 그리고 절대 포기하지 않아요. ហើយដាច់ខាតគឺគាត់មិនចោះចាញ់ហើយមិនបោះបង់នៅការងារនេះឡើយ 그런데 이 꿈과 목표 설정 없이 돈 벌려고 온 사람은 조금만 일을 하다가 어려움이 생기면 쉽게 포기해 버리는 거죠. ប៉ុន្តែភាគច្រើនបើសិនជាគាត់អត់មានគោលដៅអត់មានក្តីសុបិនទេគាត់គ្រាន់តែថាមកដើម្បីរកលុយឲ្យបានមករស់គឺប្រហែលជាជួបបញ្ហាតិចតួចគឺគាត់ឈប់មកហើយ 자, 이 1단계 꿈과 목표 설정이 되었다면 그다음 두 번째 네, 이건 제가 다 설명을 드린 겁니다. 예, 정확한 목표 설정을 해야 된다라는 거. 예, 좀 그냥 띄워만 주시고요.
네, 두 번째 결단과 결의를 해야 돼요. បាទនៅពេលដែលយើងបានកំណត់គោលដៅនិងកំណត់ក្តីសុបិនបានជាក់លាក់ហើយទី2ដាច់ខាតត្រូវតែមានការបដិញ្ញាចិត្តឲ្យបានខ្ពង់ខ្ពស់ផងដែរ 사람은 굉장히 나약해요. ព្រោះថាមនុស្សយើងគឺមានភាពទន់ខ្សោយមែនទែន 조그마한 어려움에도 흔들려요. ព្រោះថាគ្រាន់តែមានបញ្ហាតិចតួចគឺធ្វើឲ្យចិត្តរបស់គាត់មានការរង្គោះរង្គើហើយ 내가 꿈이 있지만 어려움에 부딪히면 쉽게 좌절해요. ទោះបីបើសិនជាយើងមានក្តីសុបិនហើយបើសិនយើងគ្មានការតាំងចិត្តនោះទេគឺយើងងាយនៅក្នុងការបោះបង់ការងារនោះផងដែរ 그래서 매일매일 결단, 결의를 해야 돼요. ដូច្នេះហើយជារៀងរាល់ថ្ងៃនៅពេលដែលយើងក្រោកពីគេងឡើងត្រូវតែចាប់ផ្ដើមជាមួយនឹងពេលព្រឹកដែលមានការបដិញ្ញាចិត្តនឹងផងដែរ 무엇에 대한 결의와 결단이냐 하면요. 바로 첫 번째, 난 주도적으로 살겠다는 것에 대한 결단과 결의를 하셔야 សួរថា 합니다. តើយើងគួរតែបដិញ្ញាចិត្តនៅលើចំណុចណាទី1ត្រូវតែបដិញ្ញាចិត្តថាយើងគឺជាម្ចាស់គឺជាអ្នកដឹកនាំជីវិតដោយខ្លួនឯង 주도적이지 못한 사람은 굉장히 의존적이에요. បើសិនជាយើងអ្នកទាំងអស់គ្នាមិនមានការបដិញ្ញាចិត្តថាយើងគឺជាម្ចាស់នៃជីវិតរបស់ខ្លួនឯងនោះទេយើងតែងតែមានការរំពឹងទៅលើអ្នកដទៃគ្រប់កិច្ចការទាំងអស់ 만일에 지금까지 내가 살아왔던 내 삶이 누군가에게 기대고 바라는 의존적인 삶을 살았다면 지금부터는 내 삶을 내가 주도해서 주도적인 삶을 살 거야라는 결단과 결의를 하셔야 합니다. បើសិនជាកន្លងមករហូតមកដល់ពេលនេះអ្នកទាំងអស់គ្នានៅតែមានក្តីរំពឹងចំពោះអ្នកណាម្នាក់នោះសូមឲ្យចាប់ពីថ្ងៃនេះតទៅសូមឲ្យអ្នកទាំងអស់គ្នាគិតថាជីវិតរបស់អ្នកទាំងអស់គ្នាគឺស្ថិតនៅក្នុងកណ្ដាប់ដៃអ្នកទាំងអស់គ្នាដូច្នេះហើយសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមនៅការដឹកនាំជីវិតដោយខ្លួនឯងដោយគ្មានការរំពឹងចំពោះបុគ្គលណាម្នាក់ហ្នឹងឯង 내 인생은 내 거야. 내가 선택한 애터미에서 나는 반드시 성공하고 말 거야라는 이런 결단, 결의를 매일매일 하셔야 되는 거죠. មានថាទោះបីជាមានគេថាឲ្យយ៉ាងណាក៏ដោយអ្នកទាំងអស់គ្នាត្រូវតែមានការបដិញ្ញាចិត្តថាជីវិតរបស់អ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាគឺជាអ្នកគ្រប់គ្រងដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែជាអ្នកដែលរស់នៅក្នុងជីវិតដែលមានភាពជោគជ័យតាមរយៈការធ្វើជាមួយអាតូមីនឹងឯង 누가 뭐라고 해도 설사 가족이 반대한다 하더라도 나는 애터미 안에서 반드시 성공을 해낼 거야 라는 결단과 결의를 하셔야 합니다. ត្រូវតែបដិញ្ញាចិត្តឲ្យបានយ៉ាងមុតមមថាទោះបីជាគ្រួសាររបស់យើងបដិសេធឬក៏មិនគ្រប់គ្រងនៅក្នុងការធ្វើចំនួនអាតូមីរបស់យើងក៏ដោយប៉ុន្តែដោយសារតែជីវិតនេះគឺជាជីវិតរបស់យើងដូច្នេះយើងត្រូវតែជោគជ័យនៅក្នុងចំនួនមួយនេះឲ្យពួកគាត់បានឃើញច្បាស់ផងដែរ 주도적인 삶을 사는 사람은 내 삶에 대한 책임도 나에게 있다라고 믿고 내 삶을 주도해 나가는 사람이에요. អ្នកដែលមានការបដិញ្ញាចិត្តថាជាអ្នកដឹកនាំជីវិតដោយខ្លួនឯងគឺរាល់រឿងរ៉ាវដែលកើតឡើងចំពោះជីវិតរបស់គាត់គឺគាត់តែងតែមានការទទួលខុសត្រូវដោយខ្លួនឯងដោយមិនទម្លាក់កំហុសដោយមិនរំពឹងទៅលើអ្នកដទៃសំបីតែបន្តិច 주도적인 삶을 사는 사람은 누군가가 대신 해주겠지, 스폰서가 하겠지, 파트너가 하겠지라고 하면서 누군가에게 의존하지 않아요. អ្នកដែលមានការដឹកនាំជីវិតដោយខ្លួនឯងគឺមិនមែនគិតថាsponsor គាត់នឹងជួយដៃគូនឹងចូលរួមគឺគាត់មិនគិតដូច្នេះទេគឺគាត់តែងតែជាអ្នកដែលដឹកនាំមុខគេជានិច្ច 두 번째 결단과 결의는 바로 나는 긍정적인 삶을 살 거야라는 것에 대한 결단과 결의를 하셔야 합니다. ទី2ចំណុចដែលយើងត្រូវតែបដិញ្ញាចិត្តរៀងរាល់ថ្ងៃជាប្រចាំនោះគឺដាច់ខាតត្រូវតែរស់នៅក្នុងជីវិតដែលមានភាពវិជ្ជមានជានិច្ច 사람은요 원래 부정적이에요. មនុស្សយើងគឺកើតមកជាមួយនឹងធម្មជាតិដែលមានផ្នត់គំនិតផ្ទេរទៅខាងផ្នែកអវិជ្ជមាន 왜냐하면 안전하기 때문이죠. 나를 지키기 위한. ព្រោះថាមនុស្សយើងតែងតែគិតអវិជ្ជមាននឹងដើម្បីការពារខ្លួនឯង 그래서 뇌는 부정적으로 생각하고 판단할 수밖에 없어요. ដូច្នេះហើយភាគច្រើនខួរក្បាលរបស់មនុស្សគឺចាប់ផ្ដើមពីផ្នត់គំនិតដែលគិតអវិជ្ជមានចំពោះរឿងគ្រប់យ៉ាង 근데 이걸 내가 긍정으로 바꿔야 합니다. ប៉ុន្តែនៅពេលដែលមានគំនិតអវិជ្ជមានចំពោះរឿងអ្វីក៏ដោយសូមឲ្យអ្នកទាំងគ្នាមានទម្លាប់បំបែពីគេហៅថាគំនិតអវិជ្ជមានហ្នឹងទៅជាបញ្ហាវិជ្ជមានវិញគឺជារឿងមួយដែលយើងអាចយកឈ្នះទៅលើការបញ្ជារបស់ខួរក្បាលបាន 자, 이 긍정과 부정을 한번 살펴볼게요. បាទអញ្ចឹងយើងចូលត្រួតពិនិត្យអវិជ្ជមាននិងវិជ្ជមានជាមួយគ្នា 부정적인 생각을 하는 사람은 저런다고 성공하겠어?
បើសិនជាអ្នកគិតអវិជ្ជមានធ្វើអញ្ចឹងអាចជោគជ័យបានដែរ 진짜 내가 여기서 성공할 수 있을까? ហើយតែអ្នកដែលគិតអវិជ្ជមានហ្នឹងតែគិតថាដូចខ្ញុំហ្នឹងអាចជោគជ័យបានដែរ 위에 있는 사람만 좋은 일 시켜주는 거 아닐까? ដូចធ្វើអញ្ចឹងទៅមិនតែអ្នកខាងលើទេដែលបានប្រយោជន៍ខ្ញុំប្រហែលជាអត់បានអីទេ 내가 희생되어지는 건 아닐까? ខ្ញុំប្រហែលជាកំពុងតែដើរផ្លូវខុសហើយ 이 제품이 진짜 좋은 게 맞을까? ហើយគាត់តែងតែសង្ស័យថាផលិតផលហ្នឹងល្អដូចគេនិយាយមែនអត់ 이렇게 끊임없이 부정적으로 의심해요. គឺគាត់តែងតែមានការសង្ស័យជាប្រចាំ 왜냐하면 나를 지키기 위해서죠. ព្រោះអីដើម្បីការពារខ្លួនឯងកុំឲ្យធ្លាក់ទៅក្នុងគេហៅថាហានិភ័យអីមួយហ្នឹងឯង 근데 여러분 애터미는 이미 검증이 끝난 회사예요. ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាអាតូមីគឺជាក្រុមហ៊ុនមួយដែលមានភ័ស្តុតាងច្បាស់លាស់ពាក់ព័ន្ធជាមួយនឹងចំណុចល្អទាំងអស់ដែលបានលាតត្រដាងលើទីផ្សារផងដែរ 여러분들에게 돈을 요구하고 뭔가 투자금을 요구하는 그런 곳에서는 그 생각을 하는 게 맞지만 애터미는 아무것도 없어요. 그게 없어요. បើសិនជាកន្លែងឬក៏ក្រុមហ៊ុនដែលទាមទារឲ្យអ្នកទាំងគ្នាបង់លុយមុនឬក៏ទិញជាកញ្ចប់ឬក៏ចោះឈ្មោះបង់លុយអីហ្នឹងគឺអ្នកទាំងគ្នាអាចគិតដូច្នេះបានប៉ុន្តែអាតូមីអត់មានលក្ខខណ្ឌទាមទារដូច្នេះមុនទេដូច្នេះហើយអ្នកទាំងគ្នាមិនបាច់បារម្ភរឿងថាអាតូមីនឹងបោកអ្នកទាំងគ្នាឡើយ 누구나 애터미 안에서 내가 시간을 보내고 이 시스템 안에 들어온다면 성공할 수밖에 없도록 만들어 놨는데도 내가 예전에 했던 그 부정의 경험 때문에 여전히 애터미 안에서도 이 생각에 사로잡혀 있는 거예요. ដោយទោះបីជានៅក្នុងអាតូមីបានបង្កើតប្រព័ន្ធជោគជ័យដ៏ល្អឥតខ្ចោះសម្រាប់មនុស្សគ្រប់គ្នាឲ្យជោគជ័យដូចគ្នាក៏ដោយប៉ុន្តែដោយសារតែសំណៅផ្នត់គំនិតចាស់ដែលយើងធ្លាប់ជួបរឿងអាក្រក់កន្លងមកធ្លាប់ជួបភាពគេហៅថាបរាជ័យនឹងការបោកប្រាស់កន្លងមកធ្វើឲ្យផ្នត់គំនិតរបស់យើងនឹងអាសំណៅចាស់ហ្នឹងគឺស្ថិតនៅក្នុងខ្លួនរបស់យើងទោះបីជាយើងនៅក្នុងប្រព័ន្ធអស្ចារ្យក៏ដោយ 그래서 아니야. 애터미는 달라. 애터미 제품은 정말 좋아. 애터미 안에서는 나도 성공할 수 있어. 이런 긍정적인 생각을 늘 매일매일 결단과 결의를 통해서 하셔야 합니다. ដូច្នេះហើយនៅពេលដែលអ្នកទាំងអស់គ្នាលិចឡើងនៅផ្នត់គំនិតអវិជ្ជមានណាមួយត្រូវតែបង្វែរវាថាមិនមែនទេអាតូមីគឺមិនបានបោកទេដោយសារអាតូមីមិនបានទាលុយមុនហើយផលិតផលអាតូមីពិតជាល្អដូចគេនិយាយមែនព្រោះយើងបានប្រើទៅមានប្រសិទ្ធភាពហើយដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែមានការបដិញ្ញាចិត្តជាប្រចាំនៅពេលដែលមានគំនិតអវិជ្ជមានកើតឡើងត្រូវតែបង្កើតគំនិតវិជ្ជមានឡើងភ្លាមៗផងដែរដើម្បីលុបបំបាត់ផ្នត់គំនិតអវិជ្ជមាននោះ 이건 세뇌가 아니고요. 객관적인 증거에 의해서 누구나가 성공할 수밖에 없는 회사이기 때문에 나도 할 수 있어. 이런 자신감을 여러분들 스스로에게 불어넣어 줘야 된다는 거죠. ហើយវាមិនមែនជារឿងដែលគេហៅថាបំផោងការប៉ុណ្ណោះទេប៉ុន្តែវាគឺជាភ័ស្តុតាងដែលអ្នកទាំងគ្នាបានឃើញនិងបានឮដោយផ្ទាល់ផងដែរដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែយកចំណុចវិជ្ជមានទាំងអស់យកមកដាក់ក្នុងខ្លួនអ្នកទាំងអស់គ្នាហើយមានភាពជឿជាក់លើខ្លួនឯងថាគ្រប់គ្នាអាចទទួលបានជោគជ័យតាមរយៈអាតូមីហើយយើងក៏អាចទទួលបានជោគជ័យបានតាមរយៈអាតូមីដូចគ្នាផងដែរ 만일에 그럼에도 불구하고 이게 잘 안 된다라고 한다면 여러분들은 애터미에 대해서 다시 제대로 공부하셔야 돼요. បើសិនជាអ្នកទាំងអស់គ្នាមានការបដិញ្ញាចិត្តអញ្ចឹងហើយប៉ុន្តែនៅតែមានការសង្ស័យច្រើនទៀតសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមពីថ្នាក់មត្តេយ្យនៃសាលាអាតូមីឡើងវិញគឺសិក្សាតាំងពីគ្រឹះដំបូងពាក់ព័ន្ធជាមួយនឹងអាតូមីទាំងអស់ឲ្យបានច្បាស់ឡើងវិញ 세 번째 결단 결의는 바로 나는 어떤 대가 지불도 하겠다라는 것에 대한 결단과 결의를 하셔야 해요. ហើយទី3ដាច់ខាតយើងត្រូវតែបដិញ្ញាថានៅពេលដែលយើងចូលរួមនៅក្នុងជំនួយអាតូមីដាច់ខាតយើងនឹងត្រូវលះបង់អ្វីមួយដែលយើងមិនចង់លះបង់ក៏ថាបានដូចជាការយើងចូលចិត្តមើលទូរទស្សន៍ឬក៏ចំណាយពេលក្នុងការកំសាន្តអីមួយអញ្ចឹង 자, 이 대가 지불이라는 건 뭔가 큰 걸 대가로 지불하라라는 얘기가 아니에요. តែពិតទៅការលះបង់អ្វីមួយដែលដើម្បីចូលរួមក្នុងការធ្វើជំនួយអាតូមីមិនមែនជាការលះបង់ទ្រព្យសម្បត្តិឬក៏ផ្ទះសម្បែងឯនោះទេ 애터미 사업에 대한 집중하고 몰입하는 그 시간에 대한 거예요. គឺចង់និយាយថាការលះបង់ការពេលវេលាដើម្បីធ្វើអ្វីផ្សេងៗដែលយើងធ្លាប់ធ្វើកន្លងមកហ្នឹងដើម្បីចំណាយពេលវេលាទាំងនោះដើម្បីផ្ដោតនៅក្នុងការធ្វើជំនួយអាតូមីនឹងឯង 나는 하루에 얼마만큼의 시간을 애터미에 집중할 것인지
그걸 여러분들이 결정하고 그 부분에 대한 대가 지불을 해야 하는 거예요. បាទមានន័យថាអ្នកទាំងអស់គ្នាត្រូវតែបដិញ្ញាចិត្តថាយើងនឹងលះបង់ពេលវេលាប្រមាណម៉ោងក្នុងមួយថ្ងៃដើម្បីផ្ដោតក្នុងការធ្វើជំនួយអាតូមី 많은 분들이 애터미 사업을 하면서 애터미에서 성공하겠다라고 하면서 너무 내 시간을 다른 곳에다가 허비를 해요. អ្នកខ្លះគាត់គិតថាខ្ញុំនឹងធ្វើអាតូមី 100% ហើយខ្ញុំនឹងជោគជ័យក្នុងអាតូមីប៉ុន្តែជាក់ស្ដែងការអនុវត្តរបស់គាត់ពេលវេលាមួយចំនួនធំរបស់គាត់គឺគាត់យកទៅចំណាយទៅលើការផ្ដោតក្នុងការធ្វើការងារផ្សេង 여러분 결과는 집중할 때 나타나요. អ្នកទាំងអស់គ្នាសម្រាប់លទ្ធផលទាំងអស់គឺវានឹងបង្ហាញចេញនៅពេលដែលអ្នកទាំងអស់គ្នាមានការផ្ដោតយ៉ាងច្បាស់ទៅលើការងារណាមួយ 여러분들이 정하셔야 돼요. 나는 하루에 3시간 아니면 5시간 아니면 10시간 12시간 내가 이 시간만큼은 애터미에만 집중하겠다. 애터미만 생각하겠다라는 결단과 결의가 필요합니다. ដូច្នេះអ្នកទាំងអស់គ្នាត្រូវតែមានការបដិញ្ញាចិត្តថាតើមួយថ្ងៃអ្នកទាំងអស់គ្នានឹងផ្ដោតជាមួយអាតូមី 3 ម៉ោង 5 ម៉ោង 8 ម៉ោង 10 ម៉ោងឬ 12 ម៉ោងនៅពេលនោះហើយគឺអ្នកទាំងអស់គ្នានឹងឃើញលទ្ធផលដែលតាមទទួលបានតាមរយៈការផ្ដោតមួយនេះ 그런데 어떤 분은요, 저는 미친 듯이 애터미를 하고 있어요라고 말하면서 집안일 하느라 바쁘고 시댁 챙기느라 바쁘고 친척 챙기느라 바쁘고 아이 챙기느라 바쁘고 모임 하느라고 바쁘고 여행 다니느라 바쁘고 그렇게 시간을 다 허비해 버려요. អ្នកខ្លះគាត់ថាខ្ញុំកំពុងតែធ្វើជាមួយនឹងអាតូមីហើយប៉ុន្តែហេតុអីអត់ជោគជ័យប៉ុន្តែតាមពិតទៅមើលទៅការសកម្មភាពរបស់គាត់ប្រចាំថ្ងៃគាត់ឡាយទៅដើរលេងជាមួយប្តីរបស់គាត់ឡាយទៅដើរលេងជាមួយក្រុមគ្រួសាររបស់គាត់ឡាយទៅយកចិត្តម្ដាយក្មេកយកចិត្តឪពុកក្មេកយកចិត្តកូនយកចិត្តចៅពេលវេលាទាំងនោះមិនមែនជាការផ្ដោតជាមួយអាតូមីទេនេះហើយគឺជាការដែលខ្ញុំថាការលះបង់នៅក្នុងការធ្វើជាមួយអាតូមីនេះគឺការលះបង់ពេលវេលាដើម្បីផ្ដោតជាមួយនឹងអាតូមីនឹងឯង 짧은 시간이어도 집중할 수 있는 시간이 필요합니다. បាទទោះបីជាអ្នកទាំងអស់គ្នាកំណត់គេហៅថាការផ្ដោតជាមួយអាតូមីក្នុងរយៈពេលខ្លីយ៉ាងណាក៏ដោយប៉ុន្តែសូមឲ្យយើងផ្ដោតដោយមិនមានផលរំខានឬការចំណាយពេលវេលាទៅលើការងារផ្សេងនៅក្នុងកំឡុងពេលដែលយើងកំណត់នឹងឯង 저는 애터미를 하기 전에 정말 다양한 많은 일들을 했어요. ជាក់ស្ដែងសម្រាប់ខ្ញុំផ្ទាល់មុននឹងចាប់ផ្ដើមអាតូមីគឺខ្ញុំធ្វើការងារច្រើនមុខមែនទែន 제 자본을 투자해서 옷가게도 하고 말아먹고 죽가게도 하고 말아먹고 문고점 하고 말아먹고 ខ្ញុំបានប្រើលុយរបស់ខ្លួនឯងបើកហាងកៅអៅផងហាងសភៅផងហាងលក់គ្រឿងទេសផងប៉ុន្តែអ្វីដែលខ្ញុំទទួលបានគឺការអស់ដើមទុនទៅវិញនឹងឯង 그리고 책 세일도 했고 보험 영업도 했어요. ហើយខ្ញុំក៏ធ្លាប់ធ្វើជាអ្នកគេហៅថាចែកធ្វើជាគេហៅថាផ្នែកធ្វើទីផ្សារផ្នែកលក់សិភៅដោយផ្ទាល់ខ្លួនហើយក៏ធ្វើជាអ្នកលក់នៅធានារ៉ាប់រងផងដែរ 그런데 그냥 저냥 한 게 아니고요. 정말 열심히 살면서 일을 했어요. ហើយនៅពេលដែលខ្ញុំធ្វើការងារទាំងនោះនឹងបើកហាងខ្លួនឯងមិនមែនគាត់ធ្វើឲ្យហើយពីដៃទេគឺខ្ញុំខំអស់ពីលទ្ធភាពមែនទេខំសឹងតែគ្មានពេលវេលាសម្រាប់ខ្លួនឯង 그런데 성공은커녕 실패할 때마다 우리 집에 빚이 쌓이면서 우리 집에 빚이 굉장히 많았어요. ប៉ុន្តែខ្ញុំមិនដែលទទួលបានភាពជោគជ័យទេមិនត្រឹមតែមិនជោគជ័យទេអ្វីដែលខ្ញុំនៅសល់នោះគឺបំណុលកាន់តែកើនឡើងម្ដងបន្តិចនៅក្នុងគ្រួសាររបស់ខ្ញុំ 그런 제가 애터미를 만난 거예요. នៅពេលដែលខ្ញុំកំពុងតែជាប់បំណុលគេច្រើនហ្នឹងហើយទើបខ្ញុំជួបជាមួយនឹងអាតូមី 근데 애터미를 만났는데 제품이 너무 좋은데 가격이 말도 안 되게 싼 거예요. នៅពេលដែលខ្ញុំជួបអាតូមីដំបូងហ្នឹងគឺវាជារឿងមួយដែលមិនអាចទៅរួចទេគឺផលិតផលអាតូមីវាល្អមែនទែនបើប្រៀបធៀបជាមួយនឹងតម្លៃដែលខ្ញុំប្រើប្រាស់ហ្នឹងឯង 자, 물론 캄보디아에 계신 분들은 애터미 제품이 싸지 않아요, 비싸요라고 얘기하시는 분도 있을 겁니다. ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាអាចនិយាយបានថាវាមិនមែនជាផលិតផលដែលធូរថ្លៃជាងគេនោះក៏ថាបានដែរ 그런데 여러분 그 정도의 품질 예를 들면 한국에서 들어온 또는 외국에서 들어온 그 어떤 제품보다는 싸요. ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែធ្វើការវិភាគថាបើសិនជាគុណភាពដូចគ្នាជាមួយនឹងផលិតផលអាតូមីនាំចូលពីបរទេសដូចគ្នាបង់ពន្ធដូចគ្នាជាមួយនឹងអាតូមីដាច់ខាតមិនមានផលិតផលណាលក់បានតម្លៃដូចអាតូមីឡើយ 그런데 여기에서 판매하는 제품들이 다 내 일상생활 속에서 필요한 제품들인 거예요. ប៉ុន្តែផលិតផលនៅក្នុងការលក់ក្នុងទីផ្សារអាតូមីមិនមែនជាផលិតផលដែលយើងមិនចាំបាច់ប្រើទេគឺជាផលិតផលដែលប្រើប្រាស់ជាប្រចាំថ្ងៃតាំងពីព្រឹកដល់យប់ 화장품을 썼는데 제 피부가 바뀌어 버렸어.
នៅពេលដែលខ្ញុំចាប់ផ្ដើមប្រើប្រាស់នៅគ្រឿងសម្អាងអាតូមីអ្វីដែលខ្ញុំទទួលបាននោះគឺស្បែករបស់ខ្ញុំបានស្អាតមែនទែន 여러분들이 보시는 제 피부 좀 봐줄만 하죠? មើលស្បែករបស់ខ្ញុំឥឡូវស្អាតអត់ 네, 원래는 제가 이 피부가 아니었어요. តាមពិតស្បែកខ្ញុំពីដំបូងមិនមែនមកអញ្ចឹងទេ 원래는요, 굉장히 피부가 거무튀튀 어두웠어요. បាទគឺស្បែករបស់ខ្ញុំសឹងថាគេហៅថាដូចសម្បកក្រូចអញ្ចឹងដូចមានរន្ធញើសធំៗដូចសម្បកក្រូចអញ្ចឹង 그리고 모공이 이 코와 볼 사이에 벌어져 있었어요. បើសិនជាមើលរន្ធញើសនៅតំបន់កន្លែងចំមុះខ្ញុំវិញសឹងថាមើលពីចង្អាយមកក៏ឃើញរន្ធញើសច្បាស់ដែរ 화장을 하면 구멍이 뚫린 게 보였어요. នៅពេលដែលលាបម្សៅផាត់មុខ make up ម្ដងឃើញដូចមានរន្ធសម្ោតនៅលើនឹងអញ្ចឹង 그리고 30대임에도 불구하고 피부가 처져 있었어요. ហើយការនោះគឺខ្ញុំអាយុត្រឹមតែ30ជាងតែប៉ុណ្ណោះប៉ុន្តែខ្ញុំធ្លាក់យាស្បែកនៅខាងក្រោមចង្កាទៀតផង 그런데 이 애터미 화장품을 썼는데 피부가 올라가고 모공이 줄어들고 피부도 밝아졌어요. ប៉ុន្តែនៅពេលដែលខ្ញុំប្រើប្រាស់ផលិតផលអាតូមីមិនបានប្រហែលខែផងទាំងកន្លែងនេះទាំងគេហៅថារន្ធញើសទាំងស្បែករបស់ខ្ញុំដែលធ្លាប់តែដូចសម្បកក្រូចចាប់ផ្ដើមម៉ត់ខៃចាប់ផ្ដើមសហើយបាត់ការយាធ្លាក់នៅខាងក្រោមចង្កាផងដែរ 이렇게 좋은 제품이 가격이 싸니까 이거 되겠다라는 생각을 한 거예요. នៅពេលដែលខ្ញុំប្រើប្រាស់ហើយឃើញថាផលិតផលដែលមានគុណភាពល្អដូច្នេះហើយតម្លៃទាបមែនទែនខ្ញុំគិតថាវាគ្មានរឿងអីដែលមិនអាចទៅរួចនោះទេ 그리고 마케팅 플랜 설명을 딱 들었는데 이게 제 머릿속에 훅 들어왔어요. នៅពេលដែលខ្ញុំប្រើប្រាស់ផលិតផលឃើញប្រសិទ្ធភាពហើយខ្ញុំក៏ចាប់ផ្ដើមសិក្សាពីអាតូមីខ្ញុំក៏បានឮអំពីផែនការទីផ្សារធ្វើឲ្យខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍មែនទែនដោយសារតែផែនការទីផ្សារដែលមានភាពតាក់ទាញ 이 마케팅 플랜에 의해서 이거 나도 성공할 수 있겠다라는 이런 확신이 생겼어요. នៅពេលដែលខ្ញុំស្ដាប់លំអិតអំពីផែនការទីផ្សារហើយធ្វើឲ្យខ្ញុំជឿជាក់យ៉ាងមុតមាំថាខ្ញុំក៏អាចទទួលបានភាពជោគជ័យតាមរយៈការធ្វើទីផ្សារនៅក្នុងចំនួនមួយនេះផងដែរ 성공할지 못할지도 모르는 다른 일을 하면서도 성공할 거야라는 믿음으로 열심히 일을 했는데 성공하는 이 일은 이미 성공이 보장된 일이니까 제가 굉장히 재밌고 즐겁게 일을 했겠죠. នៅពេលដែលខ្ញុំធ្វើការងារផ្សេងៗកន្លងមកទោះបីខ្ញុំមិនដឹងថាវាជោគជ័យឬអត់ក៏ដោយប៉ុន្តែខ្ញុំតែងតែមានគំនិតថាវានឹងជោគជ័យខ្ញុំនឹងខំអស់ពីលទ្ធភាពនៅពេលដែលខ្ញុំជួបអាតូមីគឺដូចជាការងារដែលខ្ញុំទទួលបានជោគជ័យរួចទៅហើយព្រោះថាខ្ញុំយល់យ៉ាងច្បាស់ដូច្នេះហើយនៅពេលធ្វើអាតូមីគឺខ្ញុំធ្វើដោយចិត្តរីករាយធ្វើដោយចិត្តសប្បាយធ្វើដោយសេចក្តីពេញចិត្ត 그래서 제가 이 애터미 사업을 해야 되겠다라는 결심을 하고 남편한테 이야기를 했어요. នៅពេលនោះគឺខ្ញុំបានចាប់ផ្ដើមនិយាយទៅកាន់ប្តីរបស់ខ្ញុំថាដាច់ខាតខ្ញុំទៅចាប់ផ្ដើមធ្វើជាមួយអាតូមី 여보 내가 이 사업을 할 거니까 무조건 말리지만 말고 당신이 직접 알아봐. ខ្ញុំបានប្រាប់ខ្ញុំថាបងសម្លាញ់ខ្ញុំចាប់ផ្ដើមធ្វើចំនួនមួយនេះហើយដាច់ខាតកុំមកខាត់បើចង់ខាត់មុននឹងខាត់សិក្សាច្បាស់ហើយរកចំណុចអត់ល្អមកប្រាប់ខ្ញុំសិន 당신이 직접 알아보고 만일에 이게 아니라고 하면 나를 설득해. 그럼 내가 안 할게. បើសិនជាបងរកឃើញពីចំណុចអវិជ្ជមានណាមួយរបស់អាតូមីហើយយកវាមកបញ្យល់ប្រាប់ខ្ញុំនោះខ្ញុំនឹងឈប់ធ្វើវាភ្លាម 그런데 알아보고 만일에 이게 괜찮다라고 하면 나 안 도와줘도 되니까 방해하지 마 그랬어요. ប៉ុន្តែបើសិនជាបងសិក្សាពីអាតូមីហើយឃើញថាក្រុមហ៊ុននេះពិតជាល្អមែនមិនបាច់ជួយខ្ញុំក៏បានដែរតែកុំមករំខានឲ្យសោះ 방해라는 건 나 당신 밥 못 차려줘. 청소 못 해. 애들 못 챙겨. 그리고 세미나도 가야 돼. 그리고 또 지방도 가야 돼. 그거 갖고 뭐라 하지 마 이거였어요. មានថាការដែលកុំរំខានខ្ញុំនឹងគឺខ្ញុំអត់ឲ្យបងមករំខានខ្ញុំឲ្យតែធ្វើបាយឲ្យហូបឲ្យតែមើលកូនឲ្យតែជួលផ្ទះឲ្យតែបោកខោអាវអីទេមានជួបការងារអីធ្វើខ្លួនឯងខ្លះទៅ 그래서 둘째 초등학교를 졸업하는 중학교를 가야 하는 그 애가 손이 굉장히 많이 가기 때문에 그 아이를 기숙사가 있는 대안학교에 보내버렸어요. នៅពេលនោះហើយគឺខ្ញុំបានឲ្យកូនរបស់ខ្ញុំដែលគាត់បញ្ចប់នៅថ្នាក់បឋមឡើងទៅដល់មធ្យមគឺខ្ញុំអត់ឲ្យគាត់មកគេងផ្ទះទេគឺខ្ញុំរកមធ្យមសិក្សាណាដែលគេផ្ដល់កន្លែងស្នាក់នៅនិងមានបាយហូបទីនោះស្រាប់តែម្ដង 그리고 부산과 서울 그 거리가 한 400km가 되는데
그 거리를 제가 일주일에 한 번씩 비행기를 타고 다니면서 후원을 했어요. ហើយខ្ញុំតែងតែធ្វើដំណើរពីសេអ៊ូលមកប៊ូសានសេអ៊ូលហ្នឹងតាមរយៈគេហៅថាយន្តហោះផលឬក៏តាមរយៈតាមរយៈរថភ្លើងផងដែលមានចម្ងាយជាង400គីឡូដីហ្នឹងក្នុងមួយសប្តាហ៍គឺខ្ញុំធ្វើដំណើរទៅមកម្ដងដើម្បីធ្វើការជួបជាមួយនឹងដៃគូ 그런데 어느 날 친구랑 전화 통화를 하다가 제 친구가 물어보는 거예요. នៅថ្ងៃមួយខ្ញុំក៏បាននិយាយទូរស័ព្ទជាមួយមិត្តភក្តិខ្ញុំហើយមិត្តភក្តិខ្ញុំបានសួរខ្ញុំថា 너 지금도 부산에 비행기 타고 다니니? 그렇게. ឥឡូវសបោលុយមែនជិះសិតយន្តហោះពីប៊ូសានទៅសេអ៊ូលទៀតពួកម៉ា 그랬더니 야 근데 너 도대체 얼마 버냐? 이렇게 물어보는 거예요. ហើយខ្ញុំក៏ឆ្លើយថាមែនតាអញ្ចឹងគាត់ក៏សួរថាចុះរលុយបានប៉ុន្មានបានជិះសិតតែយន្តហោះទៅមកអញ្ចឹង 근데 제가 계산을 해보니까 그 달에 한 37만 원 들어왔더라고요. 그래서 제가 37만 원 벌어 그랬어요. នៅពេលដែលខ្ញុំទទួលសំណួរនោះហើយខ្ញុំក៏ចាប់ផ្ដើមគិតមើលលុយខ្ញុំភ្លាមខ្ញុំរកបានមួយខែហ្នឹងប្រហែលជា$300ជាងប៉ុណ្ណោះ 그랬더니 제 친구가 배를 잡고 웃으면서 야 너 대단하다. 어떻게 37만 원을 벌면서 비행기를 타고 그렇게 후원을 다닐 생각을 하니? 이렇게 얘기를 하는 거예요. ហើយមិត្តភក្តិខ្ញុំលឺឆ្នើដូច្នោះហើយគាត់ហួសចិត្តហើយយកដៃរត់ទ្រូងហើយគាត់និយាយថាងាប់ហើយរកបានតែ300ជាងក្នុងមួយខែសោះហ៊ានជិះយន្តហោះលេងមួយអាទិត្យម្ដងហ្មង 그런데 그 다음 날 아침에 밥을 먹는데 저희 남편이 아주 심각한 얼굴로 저한테 얘기하는 거예요. ដល់ពេលស្អែកឡើងជួបជាមួយនឹងប្តីរបស់ខ្ញុំហើយញ៉ាំបាយជាមួយគាត់ធ្វើមុខកម្ៅដាក់ខ្ញុំ 여보 오늘 저녁에 나랑 얘기 좀 해. 나 어제 한숨도 못 잤어. 당신 37만 원 벌어? 이렇게 해요. គឺដល់ពេលប្តីរបស់ខ្ញុំគាត់និយាយថាអូនសម្លាញ់បងយកមិញគេងមិនលក់សំបីតាមអាសាឡេនព្រោះថាអីគេជីសិតយន្តហោះបានមួយខែ300ជាងហ្នឹង 당신 참 잘 자더라. ប៉ុន្តែបងគេងអត់លក់មួយសាឡេនសោះហេតុអីអូនឯងដេកលក់ស្រួលមែនព្រោះបានចំណូលតែប៉ុណ្្នឹងគេងលក់ស្រួលមែនតើ 그래서 그날 저녁에 제가 제 수당을 보여줬어요. 봐 여보 나 3개월 됐는데 37만 원 벌어. ដល់ពេលល្ងាចឡើងខ្ញុំទៅជួបគាត់ហើយគឺខ្ញុំក៏ឲ្យគេហៅថាចំណូលនៅក្នុងសភៅធនាគារខ្ញុំទៅគាត់មើល3ខែគឺបាន$300ជាងតែប៉ុណ្ណោះ 근데 나보다 한 달 먼저 시작한 내 스폰서 강정호 단장님 거를 딱 보여주면서 봐라. 100만 원 벌어. ដល់ពេលខ្ញុំបង្ហាញអំពីអ្នកដែលចាប់ផ្ដើមមុនខ្ញុំគឺ sponsor របស់ខ្ញុំចាប់ផ្ដើមមុនខ្ញុំមួយខែហ្នឹងគឺគាត់4ខែប៉ុន្តែគាត់រកបានមួយខែរហូតដល់$1000 우리보다 1년 6개월 먼저 시작한 이혜정 임페리얼 마스터님의 수당을 딱 보여줘서 봐. 300만 원 벌어. មានថាដល់ពេលហើយខ្ញុំក៏បានបង្ហាញអំពីកម្រៃជើងសារនៅ sponsor មួយទៀតដែលគាត់ចាប់ផ្ដើមមុនខ្ញុំមួយឆ្នាំកន្លះហ្នឹងគឺរហូតដល់មួយខែ$3000 내가 지금은 37만 원이지만 시간이 지나면 100만 원, 300만 원 여기까지 올라갈 거야. ហើយខ្ញុំក៏បានប្រាប់ប្តីខ្ញុំថាថ្ងៃនេះបងឃើញត្រឹមតែ$300ជាងក៏ពិតមែនប៉ុន្តែខែក្រោយវានឹងឡើងពី$300ទៅជា$1000ទៅជា$3000ជាប្រចាំជាក់ជាមិនខាន 그랬더니 저희 남편이 안심을 하더라고요. នៅពេលនោះហើយគឺប្តីរបស់ខ្ញុំគាត់រៀងស្រែងចាំវិញតិចបាទ 사실 저는 그 300만 원이 목표가 아니었어요. តាមពិតគោលដៅរបស់ខ្ញុំមិនមែនត្រឹម$3000ទេ 저는 5천만 원, 1억이 목표였는데 그 말을 하면 저보고 미쳤다고 할까봐 차마 그 말까지는 못했어요. តាមពិតគឺខ្ញុំមានគោលដៅមួយខែ$50000ទៅ$100,000ឯណោះប៉ុន្តែបើសិនខ្ញុំនិយាយចឹងប្តីខ្ញុំប្រកាសជាយកខ្ញុំទៅដាក់ពេទ្យឈួតហើយ 왜냐하면 저희 남편은 학교 선생님이었는데 20년을 넘게 학교에서 근무했는데요. 그때 우리 남편 월급이 300만 원 좀 넘었어요. ព្រោះថាប្តីរបស់ខ្ញុំគាត់គឺជាគ្រូបង្រៀននៅសាលាមួយកន្លែងហើយគាត់បង្រៀនរយៈពេល20ឆ្នាំនៅសាលាហើយប៉ុន្តែប្រាក់ខែរបស់គាត់បានត្រឹមតែ$3000ជាងតែប៉ុណ្ណោះ 그러니까 저한테는 300이 아무것도 아니었지만 우리 남편한테는 300이 굉장히 큰 돈이었던 거죠. ដូច្នេះហើយសម្រាប់ខ្ញុំគឺ$3000គឺវាតិចមែនតើប៉ុន្តែប្តីខ្ញុំគាត់ធ្វើ20ឆ្នាំបាន$3000ជាងគាត់គិតថាខ្ញុំធ្វើមួយឆ្នាំបាន$3000ហ្នឹងប្រហែលជាច្រើនមែនតើសម្រាប់គាត់ហ្នឹង 네. 지금은 일주일에 600만 원을 받아요. សម្រាប់ខ្ញុំសពថ្ងៃក្នុងមួយសប្តាហ៍ដឹងថាខ្ញុំទទួលបានចំណូលប្រមាណអត់គឺជាង$6000ក្នុងមួយសប្តាហ៍ 네. 어건저라.
결국 시간이 지나야 돼요. ដូច្នេះហើយនៅក្នុងចំនួនមួយនេះគឺត្រូវការពេលវេលាដែលយើងផ្ដោត 그때 결단과 결의를 통해서 확신. 나는 미래에 이 정도 벌 거야라는 확신이 들었기 때문에 결단 결의 할 수 있었던 거죠. ដោយសារតែខ្ញុំមានភាពជឿជាក់ទៅលើខ្លួនឯងមានភាពជឿជាក់ទៅលើចំនួនមួយនេះទើបធ្វើឲ្យខ្ញុំមានការបដិញ្ញាចិត្តយ៉ាងមុតមមនៅពេលនោះឯង 저희 남편이 그때 당신을 말리지 않은 걸 정말 잘한 것 같아라고 자기를 스스로 칭찬합니다. ប្តីខ្ញុំតែងតែសរសើរខ្លួនគាត់ថាអូបងពិតជាសំណាងមែនតើដែលជាមនុស្សឆ្លាតមិនខត់អូននៅពេលនោះ 그래서 이런 결단과 결의를 여러분들이 매일매일 하셔야 돼요. ដូច្នេះហើយអ្នកទាំងអស់គ្នាការតាំងចិត្តការបដិញ្ញាចិត្តដាច់ខាតត្រូវតែធ្វើឡើងជារៀងរាល់ថ្ងៃ 내가 얼마나 많은 시간을 쓰고 사람을 만나는데 애게 겨우 이것밖에 안 들어와? 이렇게 생각하시면 안 되는 거죠. ដាច់ខាតអ្នកទាំងអស់គ្នាសូមកុំគិតថាអូខំចំណាយពេលវេលាច្រើនសឹងអីខំចំណាយការដើរច្រើនសឹងអីហេតុអីបានចំណូលបានមកកប៉ិតលិតចឹងកុំគិតចឹង 시간이 지난다면 나도 저 사람처럼 될 수 있어. យើង 라는 ត្រូវតែ 이런 결단과 결의를 វិជ្ជ 하셔야 មាន 돼요. ថានៅពេលដែលនៅពេលវេលាកាន់តែកន្លងផុតទៅដាច់ខាតយើងនឹងឈរនៅលើឆាកមួយដែលមានចំណូលរាប់ម៉ឺនដុល្លារដូចជាគាត់ផងដែរ 자, 이 1번과 2번이 굉장히 중요해요. ដូច្នេះហើយចំណុចទី1និងចំណុចទី2នៅក្នុង8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យគឺជាចំណុចដែលសំខាន់បំផុត 애터미 사업을 진행하시는 분들은 반드시 이 1번, 2번을 거친 다음에 3번 명단 작성으로 넘어가셔야 되는 거예요. ដូច្នេះហើយនៅពេលដែលអ្នកទាំងគ្នាចាប់ផ្ដើមនៅចំណុចទី1និងទី2បានជាក់លាក់ហើយសូមចាប់ផ្ដើមនៅចំណុចទី3ជាបន្តទៀត 만일에 내가 꿈과 목표를 설정하지도 않고 결단과 결의도 하지 않은 상태에서 명단을 작성하고 사람들을 만나고 소비자를 만든다면 다시 되돌아가서 꿈과 목표 설정, 결단과 결의를 먼저 하셔야 된다는 거죠. បាទដូច្នេះហើយអ្នកទាំងគ្នាការដែលអ្នកទាំងគ្នាចាប់ផ្ដើមចំណុចទី3នេះគឺការបង្កើតនៅសរសេរនៅគេហៅថាតារាងឈ្មោះរបស់អតិថិជនរបស់យើងហើយការធ្វើម្ដងហើយម្ដងទៀតហើយក៏យើងត្រូវតែបកមកចំណុចទី1ទី2គឺការបង្កើតក្តីសុបិនគោលដៅនិងការតាំងចិត្តជាប្រចាំផងដែរ 자, 이 명단 작성은 내가 알고 있는 모든 사람들을 다 적는 거예요. 적어야 돼요. ការសរសេរតារាងឈ្មោះឬក៏សរសេរបង្កើតបញ្ជីឈ្មោះនេះសូមកុំឲ្យគិតថាអ្នកធ្វើឬអ្នកមិនធ្វើសូមឲ្យសរសេរទាំងអស់រាល់មនុស្សដែលអ្នកទាំងអស់គ្នាស្គាល់ 자, 이때 내가 스스로 단정 지으면 안 돼. 예단하면 안 돼요. 이 사람은 안 할 거야. 이 사람은 안 쓸 거야. 이 사람은 빼고, 이 사람도 빼고. 그거 없이 내가 알고 있는 모든 사람들의 리스트를 쫙 적으셔야 돼요. សូមកុំគិតថាអ្នកនេះមិនធ្វើអ្នកនោះធ្វើសូមគិតចឹងអ្នកណាក៏ដោយឲ្យតែយើងស្គាល់សូមសរសេរឈ្មោះគាត់មក 여러분들의 핸드폰 안에 들어있는 모든 사람들을 일단 기록해 보셔야 됩니다. អ្នកទាំងអស់គ្នាត្រូវតែដឹងឲ្យច្បាស់អំពីអ្នកដែលយើងធ្លាប់រាប់អានកន្លងមកនៅក្នុងសង្គមនៅក្នុងជីវិតរបស់យើង 여러분들의 핸드폰 안에